តេងសឺភីងជាបិតាកំណែតម្រង់សេដ្ឋកិច្ចរបស់ប្រទេសចិនលោកអ្នកប្រហែលជាស្គាល់ហើយចំពោះលោកតេងសឺភីងដែលជាបុគ្គលបដិវត្តសេដ្ឋកិច្ចចិនមួយរូបក្នុងចំណោមបុគ្គលបដិវត្តជាច្រើនរូបទៀតដែលបានបន្សល់ទុកនៅស្នាដៃប្រវត្តិសាស្ត្រសម្រាប់ប្រជាជនសម័យទំនើបនេះមានរឿងរ៉ាវច្រើនណាស់ដែលបានចារអំពីបុគ្គលទៀបតែមុតមមរូបនេះនៅក្នុងប្រវត្តិសាស្ត្រចិននៃមេដឹកនាំកុម្មុយនីសរបស់សាធារណរដ្ឋប្រជាមានិតចិនតាំងពីសតវត្សរ៍ទី70រហូតដល់លោកទទួលមរណភាពក្នុងឆ្នាំ1997លោកបានធ្វើជាវិស្វកម្មគំណែតម្រង់ប្រទេសដោយស្របតាមមេគីនយោបាយសេដ្ឋកិច្ចនិងសង្គមគិច្ចច្បាស់លាស់និងត្រឹមត្រូវក្រៅពីការធ្វើឲ្យចិនមានការរីកចម្រើនទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមតេងសឺភីងក៏ជាបុគ្គលទស្សនវិទូជ្រៅជ្រះមួយរូបផងដែរខាងក្រោមនេះជាពាក្យពេចន៍និងទស្សនៈរបស់លោកបន្សល់ទុកដល់មេដឹកនាំនិងកូនចៅចំនួនក្រោយៗដើម្បីអនុវត្តតាមរក្សាចិត្តគំនិតឲ្យត្រជាក់ហើយកសាងគេសន្សឹមសន្សឹមមិនចាំបាច់ចាប់ផ្ដើមដោយការដឹកនាំនោះទេតែត្រូវធ្វើអ្វីមួយដោយគោលបំណងខ្ពស់សម្រាប់ក្តីស្រមៃធំនៅពេលដែលធនធាននៃនិស្សិតចិនយើងពាន់អ្នកត្រឡប់មកមាតុប្រទេសវិញអ្នកនឹងមើលឃើញពីកម្រិតនៃការប្រែប្រួលមិនខានមិនថាឆ្មាខ្មៅឬសនោះទេឲ្យតែចេះចាប់កណ្ដុលសុទ្ធតែល្អទាំងអស់ភាពក្រីក្រមិនមែនជាកត្តាដែលសង្គមនិយមត្រូវការនោះទេតែភាពរីកចម្រើនមានបានទើបជាគតិគុណដែលយើងចង់ឃើញសមត្ថភាពរបស់អ្នកដឹកនាំវ័យក្មេងកើតឡើងពីការព្យាយាមហ្វឹកហាត់តាមដំណាក់កាលនីមួយៗសូមធ្វើការស្វែងរកសេចក្តីពិតនៅក្នុងរឿងរ៉ាវដែលកើតឡើងពិតប្រាកដដើមឈើតែងតែដុះចេញពីគ្រាប់ពូជចូលកំភ្លេចកំណើតរបស់ខ្លួនឲ្យសោះកំណែទម្រង់របស់ប្រទេសគឺជាបដិវត្តន៍លើកទី2របស់ប្រទេសចិនការដែលខ្លាចជាអ្នកមានពិតជាមានកតិកូនខ្លាំងណាស់ដូចនេះចូលឲ្យមនុស្សមួយចំនួនទទួលបានវាជាមុនសិនអាមេរិកមានការអួតអាងចំពោះប្រព័ន្ធនយោបាយរបស់ខ្លួនខ្លាំងណាស់ប៉ុន្តែប្រធានាធិបតីរបស់គេតែងតែនិយាយរឿងមួយគត់ក្នុងពេលបោះឆ្នោតបន្ទាប់មករឿងផ្សេងៗនៅក្នុងការឈ្នះឆ្នោតបន្តដោយរឿងបន្ថែមនៅពាក់កណ្ដាលតំណែងហើយនឹងរឿងរ៉ាវផ្លេចទៀតនៅពេលដែលពួកគេលាឈប់ពីតំណែងមហាធម៌គុន្ធីជាមេដឹកនាំឥណ្ឌាដែលទាមទារឯករាជ្យពីអង់គ្លេសមហាធម៌គុន្ធីគឺជាមេដឹកនាំចលនាទាមទារឯករាជ្យរបស់ឥណ្ឌាពីចក្រភពអង់គ្លេសតាមរយៈធម៌អហិង្សាដោយវិធីសាស្ត្រអហិង្សានេះបានផ្សព្វផ្សាយពាសពេញពិភពលោកកាលដូចឆ្នាំ1896នៅខេត្តពណ៌បាន់ដាលោកបានសិក្សាផ្នែកច្បាប់នៅអង់គ្លេសហើយត្រឡប់មកឥណ្ឌាដោយធ្វើជាមេធាវីដើម្បីជួយប្រជាជនក្រីក្រលោកត្រូវបានអាជ្ញាធរអង់គ្លេសចាប់ដាក់គុកជាច្រើនលើកច្រើនសារដោយសារការទាមទារសិទ្ធិសេរីភាពក្រោយមកលោកបានបង្កើតចលនាដើម្បីប្រឆាំងនឹងអង់គ្លេសដោយប្រើវិធីសាស្ត្រអហិង្សាដូចជាបាតកម្មអហិង្សាការធ្វើពហិការមិនទិញទំនិញឬសេវាកម្មពីអង់គ្លេសជាដើមរហូតដល់ការទាមទារឲ្យអង់គ្លេសបញ្ចប់អាណានិគមនិងបានប្រគល់ឯករាជ្យពេញលេញទៅឲ្យឥណ្ឌានៅថ្ងៃទី15ខែសីហាឆ្នាំ1947លោកត្រូវបានគេធ្វើឃាតតែប្រហែល6ខែក្រោយថ្ងៃប្រកាសឯករាជ្យតែប៉ុណ្ណោះខាងក្រោមនេះគឺជាទស្សនៈនិងជាគំនិតល្អៗរបស់លោកបើយើងចង់ឲ្យសន្តិភាពពិតប្រាកដ
សម្រាប់ពិភពលោកយើងគួរតែចាប់ផ្ដើមផ្ដល់ការអប់រំក្មេងៗរបស់យើងសុភមង្គលកើតឡើងនៅពេលណាដែលអ្វីៗដែលអ្នកគិតអ្វីដែលអ្នកនិយាយនិងអ្វីដែលអ្នកធ្វើស៊ីចង្វាក់គ្នាភាពខ្លាំងមិនមែនកើតចេញពីសមត្ថភាពរូបរាងកាយនោះទេវាកើតចេញពីឆន្ទៈដ៏មោះមុតទេតើត្រូវផ្លាស់ប្ដូរបើអ្នកចង់ស្គាល់ពិភពលោកពិតប្រាកដដំបូងគេប្រងើយកន្តើយនឹងអ្នកហើយបន្ទាប់មកគេនឹងសើចចំអកអ្នកហើយក្រោយមកទៀតគេនឹងវាយប្រហារអ្នកបន្ទាប់មកអ្នកនឹងឈ្នះរស់ឲ្យដូចជាការដែលអ្នកដឹងថាអ្នកនឹងស្លាប់នៅថ្ងៃស្អែកហើយរៀនសូត្រឲ្យដូចការដែលអ្នកដឹងថាអ្នកត្រូវតែរស់ជារៀងរហូតគ្មាននរណាម្នាក់អាចធ្វើឲ្យខ្ញុំឈឺចាប់ដោយគ្មានការយល់ព្រមពីខ្ញុំនោះទេទីណាមានក្តីស្រឡាញ់ទីនោះគឺមានជីវិតបើគ្មានសកម្មភាពទេនោះអ្នកមិនអាចទៅទីណាបានឡើយសេចក្តីស្ងប់គឺជាចម្លើយដ៏ល្អបំផុតរបស់សេចក្តីខឹងក្រោធជីវិតរបស់ខ្ញុំគឺជាសាររបស់ខ្ញុំអនាគតគឺអាស្រ័យលើអ្វីដែលអ្នកកំពុងធ្វើនាពេលបច្ចុប្បន្នNelson Mandela ជាប្រធានាធិបតីទី1របស់អាហ្វ្រិកខាងត្បូង Mandela គឺជាប្រធានាធិបតីស្បែកខ្មៅរបស់ប្រទេសអាហ្វ្រិកខាងត្បូងដែលបានកាន់កាប់តំណែងពីឆ្នាំ1994រហូតដល់ឆ្នាំ1999លោកត្រូវបានគេចាត់ទុកជាគំរូនៃសន្តិភាពហើយគាត់ក៏ជាម្ចាស់ជ័យលាភីពានរង្វាន់ Nobel សន្តិភាពក្នុងឆ្នាំ1993កាលដល់ឆ្នាំ1918នៅអាហ្វ្រិកខាងត្បូងលោកបានចូលរួមជាមួយនឹងចលនាប្រឆាំងនឹងរបបអាផាតេតតាំងពីវ័យ20ឆ្នាំម្ល៉េះលោកបានចូលរួមជាមួយនឹងសមាជិកជាតិអាហ្វ្រិកក្នុងឆ្នាំ1942ហើយលោកបានដឹកនាំយុទ្ធនាការតស៊ូដោយសន្តិវិធីអហិង្សាប្រឆាំងនឹងរដ្ឋាភិបាលនិងការរើសអើងពូជសាសន៍រយៈពេលជាង20ឆ្នាំលោកបានជាប់ឃុំឃាំងរយៈពេល27ឆ្នាំនៅឆ្នាំ1993លោក Mandela និងប្រធានាធិបតីអាហ្វ្រិកខាងត្បូង F.W. de Klerk បានទទួលពានរង្វាន់ Nobel សន្តិភាពរួមគ្នាដោយសារពួកគាត់បានរួមគ្នាបញ្ចប់របបអាផាតេតនៅក្នុងប្រទេសមួយឆ្នាំក្រោយមក Nelson Mandela បានក្លាយជាប្រធានាធិបតីស្បែកខ្មៅដំបូងលោកបានទទួលមរណភាពនៅថ្ងៃទី5ខែធ្នូឆ្នាំ2013ក្នុងអាយុ95ឆ្នាំខាងក្រោមនេះគឺជាទស្សនៈនិងគំនិតល្អល្អរបស់លោកខ្ញុំមិនដែលចាញ់នោះទេខ្ញុំមានតែពីរប៉ុណ្ណោះគឺឈ្នះនិងការរៀនសូត្រគុំវិនិច្ឆ័យដោយភាពជោគជ័យរបស់ខ្ញុំគួរតែវិនិច្ឆ័យដោយចំនួនដែលខ្ញុំបានដួលហើយប្រឹងក្រោកឡើងវិញបើអ្នកចង់បង្កើតសន្តិភាពជាមួយនឹងសត្រូវរបស់អ្នកចូលអ្នកធ្វើការជាមួយពួកគេហើយបន្ទាប់មកអ្នកនឹងក្លាយជាដៃគូរបស់គេការអប់រំគឺជាអាវុធដ៏អស្ចារ្យបំផុតដែលអ្នកអាចប្រើប្រាស់ក្នុងការផ្លាស់ប្ដូរពិភពលោកអ្នកឈ្នះគឺជាអ្នកដែលបង្កើតក្តីសុបិននិងមិនដែលបោះបង់ក្តីសុបិននោះឡើយវាតែងតែជារឿងដែលមិនអាចទៅរួចដរាបណាយើងធ្វើវាមិនទាន់បានសម្រេចបន្ទាប់ពីបានឡើងដល់កំពូលភ្នំដ៏ខ្ពស់មួយរឿងតែមួយគត់ដែលអ្នកមើលឃើញគឺនៅមានភ្នំជាច្រើនទៀតដែលអ្នកត្រូវឡើងអ្នកមិនអាចគ្រប់គ្រាន់ដោយការសម្លាប់នរណាម្នាក់ឡើយ